ឯងដឹងអត់ការងារក្តីសម័យរបស់ខ្ញុំណាតែខ្ញុំធំឡើងខ្ញុំបើកហាងម៉ាសាហើយឲ្យវាធ្វើអីអាឡប់ហ្នឹង ការងារអីស្អីអីដើរតែតម្លាក់មួយឲ្យគេហ្នឹង ណាពីរនេះអញហៅពួកឯងនេះមកមានការសំខាន់ចង់និយាយមួយពួកឯង មិនកាយគេបង រឿងអាថាយកវាទៅដាក់ឥឡូវលុយគេផ្ញើមកឲ្យយល់ទេ អឺ គេ ភ្ញៀវគេផ្ញើមកឲ្យ លុយលុយហ្នឹងគេផ្ញើឲ្យលបងហើយ អើ អូយម៉ាក់អេមអាចប៉ណ្ណឹងបានលុយចាយអាចបាត់ចូលហើយលបងហ្នឹងលុយហ្នឹងលបងឯងយកទៅគិតធ្វើអីទៀត អញចង់បើកមុខរបរមួយ បងអេមកអេមកអេមក ហើយមើលបង តែពួកឯងចង់មានយោបល់ថាបើកមុខរបរអីឲ្យវាសម បើយោបល់ខ្ញុំបើបើកមុខលបងម៉ាសាបង ហេបងខ្ញុំស្រាប់តាមនេះមកឲ្យស្រាប់តាមខ្ញុំវិញលោកឆាគេហូបច្រើន ឥឡូវស្រាប់ដល់អ្នកសិនឥឡូវចង់បើកម៉ាសា លោតឆាឯងបង្កើតមកអាម៉ាប់ស៊ីរឿងឯងខាតងើបអានេះ ចូលវាស៊ីឲ្យគិតលុយវាតែតែខ្វល់ច្រើននេះ តែគិតលុយឯងបងប្អូនយើងហ៎ អើបងប្អូនក៏ដោយគិតឲ្យទៅវាស៊ីគិត ស្ដាប់អញម៉ាសាហើយប្រាប់ឲ្យអញចូលរឿងឯងដឹងតែម៉ួយច្រើន ឆាគេស៊ីច្រើន ឯងកុំចេះឯងកុំ លោក ចេះ ឆា ឯងលួច ប្រើលោកឆាគេស៊ីច្រើនជាងឯងកុំម៉ាសាយូរយូរគេចូលម្ដងណាអើ ឯងសួរលបងលបងគិតមិន ស្ងាត់ឯងនិយាយម្ដងម្នាក់សិនមើល លោកឆា ចេះដឹងហ៎ អញថាបើកម៉ាសាមួយយ៉ាងដែរ ម៉ាសាឃើញគាត់ ឥឡូវបងឯងចាំមើលស្ដាប់តាមខ្ញុំ អើ លោកបងឯងបើកកន្លែងម៉ាសាយូរយូរគេចូលម្ដងយើងមិនខាតបងឯងបើកលោតឆាគេចូលមករាល់ អ ថ្ងៃ ត់មានខាតទេអត់មានខាតទេកន្លែងម៉ាសាអញចូលរឿងឯងអញដឹងហើយ ឯងអ្នកចូលតែអញអត់ចូលទេអញចូលតែកន្លែងលោតឆា អើចឹងហើយកុំទៅជេរមួយអញអញឃ្លឹបចូលអញដឹង ស្ងាត់មើលអញថាចង់បើកឲ្យតែមិនដឹងអស់ណាកាន់ណា ខ្ញុំហ៎ ខ្ញុំលោក គាត់ថាចង់សម្រេចថាបើកកន្លែងម៉ាសាទៅ ម៉ាសាឯងកុំកុំចេះចេះ អើយ ពួកឯងមុខអញប៉ុណ្ណឹងហើយច្រឡំទៅឆ្លងអញមិនទេនៅថ្ងៃវាយអញដែរដឹង វាទៅបើកធ្វើអីបងគិតមើលទៅបើកកន្លែងលោតឆាគ្មានដាច់ទេបែរគិតតែភ្លៀងគិតឲ្យម៉ាសាចូលរងហើយអញចូលរងហើយអញដឹង គាត់ថាភ្លៀងទេអាសម័យនេះគេមាន pass up ផាសអីអាអើយគេបុកឃីង pass up ទៅស៊ីលោតឆាមកឆ្ងាញ់នោះ ឥឡូវស្ងាត់សិនណាអញសម្រេចចិត្តថាបើកកន្លែងម៉ាសាទៅ ម៉ាសា តែអញមិនដឹងថាក្នុងចំណោមពួកឯងនេះមិនដឹងជាអាណាកាន់កន្លែងម៉ាសា ខ្ញុំខ្ញុំបងខ្ញុំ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 អរេអញអញ អញកាន់វិញ ហើយនេះក៏បើកម្លេះពីរក្បាលនេះ បងកាន់ជើងអញបង យ៉ាប់ពេក បាទបង ចង់អស់អានោះវាកាន់បណ្ដោយទេ អាមួយណាបង ឲ្យណាកាន់ទៀតហើយ មើលចិត្តពួកឯងសិនមើលពួកឯងមួយថ្ងៃមួយថ្ងៃឆ្លោះតែគ្នាអញ្ចឹងតែពីរបីនាក់ប៉ុណ្ណេះឯង វានាំខ្ញុំឆ្លោះតើ វាតើវាទៅបើកលោតឆានឹងទៅបើកធ្វើអីលោតឆានឹងគេនេះគឺម៉ាសា វាចំណេញបើកលោតឆាចំណេញអាឈួត នេះដែរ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  សម្រេចចិត្តតែបើកតែមួយកន្លែងមកណាពួកឯងចាំមើលទៅមុខទៀតទៅអានោះខ្លាចវាដាក់បានមួយបងពីរបងអីទៀតមកគ្រាន់កន្លែងបើកន្លែងកាន់តែច្រើនណា ហើយអានោះវាមិនអីបងប្រហែលថ្ងៃអី5ថ្ងៃ អើមែនអញនិយាយចឹងភ្លេចជំអញទេសួរភ្ញៀវ បាច់ខទៅទេដល់ហើយ លុយសត គេមកបាត់ ហើយបងឯងអាពេលយកគេទៅដាក់នឹងយកគេទៅបានតែពេលដល់ថ្ងៃគេយកគេយកយកមកវិញ ចង់ប្រាប់វាឲ្យទៅយកឯងវាមិនទៅយក ទៅយកណាបើថ្ងៃមិនហ៊ានឲ្យខ្ញុំទៅយកបងបងឯងខ្លាចភ្ញៀវគេអត់ចាប់អារម្មណ៍អញ្ចឹង ឯងលបងប្រើលបងប្រើ ធ្វើទៅយកតាមយូរណាស់ដល់ដល់ថ្ងៃ ចុះ វាដល់ បើមិនទាន់ប្រាប់អញផងអញមិនហ៊ានទៅយក ឯងចាំលបងប្រាប់ឯងធ្វើកូនចៅលបងឯងចាំលបងប្រាប់ និយាយរឿងអញ រឿងអញមិន សិនអាពីរក្បាល ហើយបងឯងឲ្យខ្ញុំទៅធ្វើការងារចឹងចឹង អើយវាមិនអីទេយូរយូរទៅវាធម្មតាយល់អត់ អើយវាមិនធម្មតាទេ5ថ្ងៃទៅចង់ដាច់ខ្យល់ពិតអី ការងារស្រួលសោះណាឯងបើខាត់រួចទៅតើ ស្រួលទៅបងឯង យេ ឯងនោះមានតែប៉ុណ្ណានេះ អើតែយូរទៅវាធម្មតាវិញហើយ ខ្ញុំមិនធ្វើការនឹងទៀតទេហើយខ្ញុំឈប់ធ្វើហើយបងឯងយកខ្ញុំទៅធ្វើការអញ្ចឹងទៀតបងឯងបាញ់ខ្ញុំចោលហ្មងបាញ់ទុកខ្ញុំទៀតទេ តែឥឡូវមានការងារថ្មីឲ្យធ្វើ ខ្ញុំអត់ធ្វើទេអាការងារហ្នឹង អត់ទេអញមានកន្លែងដែលមួយថាសម្រាប់ឯងឲ្យធ្វើជាកាដូរបស់ឯងចុះ ធ្វើគេបង បើកន្លែងម៉ាសា ឯងមកសា អើ ឯងខ្ញុំឯងនេះ ឲ្យកាន់កាប់ អត់ទេលបងអត់អត់ដាច់ខាត អានេះទៀត អេ អេ បានអានេះវាសំនឹងកាន់ អត់ទេលបងប្រាប់ថាអញអ្នកធ្វើមិញលបងនិយាយមិញលបង អើចុះឯងធ្លាប់ធ្វើការច្រើនហើ អា យ នេះវាសំ អត់ ជាង ទេលបងខ្ញុំខំរម៉ួយឲ្យវាហើយបានមួយបានលុយដល់ពេលបានការងារទៅឲ្យវាទៀត ចុះឲ្យចាប់ទុកថាជាកាដូឲ្យវាមួយទៅវា អ មិន ត់ទេខ្ញុំអត់សក់ចិត្តទេ ហើយអត់សុកចិត្តអត់ទៅឯងកាន់ ហើយកុំមឿតហើយកុំមឿតហើយកាន់ជើងវា អើវាពួកម៉ាក់អញ ចុះអញនៅមួយហើយអញនៅមួយហើយហ្នឹងឯងទៅកាន់ជើងវា បាទបានហើយស្ងាត់សិនអាបកាច់ឯងក៏ប៉ិនខាងចំណែតម្លេះឯងធ្វើការច្រើនហើយឲ្យវាធ្វើការងារជំនួសឲ្យខ្លះទៅ បើឯងដឹងអត់ ការងារក្តីសម័យរបស់ខ្ញុំណាតែខ្ញុំធំឡើងខ្ញុំបើកហាងម៉ាសាបាយទៅឲ្យវាធ្វើអីអាឡប់ហ្នឹង ការងារអីស្អីអីដើរតែតម្លាក់ម៉ួយឲ្យគេហ្នឹង ហើយកុំ អានេះ ចេះ វាវា ហើយកុំចេះ វាហត់ផងអីផងឯងវាល្មមមានកដោលើកទឹកចិត្តវាហើយ វាហត់អីហើយហត់អី អាឡាបាច់ចំណែន អូចាំ នេះស្ងាត់ហើយ បងឯងមិនទៅខ្លួនឯងទៅ អត់ទេថឹងហ៎ ទៅទៅណាអាយ៉ាប់នេះ ឥឡូវបាច់ខ្វល់វាទេឲ្យវាទៅសិនទៅគាត់ថាហត់ឲ្យទៅងុយទឹកមួយអីចេញអោះហើយជូតវាទៅងុយទឹក ងីលបងវាប៉ុណ្្នឹងហើយខ្ញុំមិនទឹកឲ្យវាទៀត អាថ្នាក់ថ្នមវាតិចទៅ អូចូលវាឲ្យវាមិនខ្លួនឯងទៅ វាជួយយើងច្រើនអានេះ ខ្ញុំដើរជួយហើយតែវាអត់ចេះមិនខ្លួនឯងមែន ឥឡូវហើយជូតវាទៅងុយទៅ គួយលេងសិនណាចាំតិចទៀតវាមុខស្មឹកស្មឹកដល់ ទៅប្រែតមាត់ឲ្យប្រផេះមកអានេះ ចូលខ្ញុំហត់ដែរថ្ងៃថ្ងៃមុនធ្លាក់ទៅលើដើមស្វាយថ្ងៃមកជួយមើលប្អូនផង អាយមើលមកវាអងស្លេកស្លាំងអស់ហើយឲ្យវាងុយទឹកងុយអីល្ងាចជូនវាទៅស៊ីស៊ុប បាយទេបងអើយថ្ងៃហ្នឹងខ្ញុំសុំដេកទេ មិនចោះ គេកម្លាំងទៅស៊ីទេបងសុំសម្រាប់ទៅចាំស្អែកចាំថ្ងៃជូនខ្ញុំទៅមកចេញមកមិញណាពេលដាក់ថែម2ទៀតទៅ ដល់កហើយបង អញនិយាយទៅអញយកវាមកធ្វើការជាមួយអញនិយាយទៅអញអត់មានថាខុសអីតិចបណ្ដោយវាដូចចិត្តបណ្ដោយអានេះវាអាចស៊ូបានយល់ទេ បងសុំមកស្លឹកចូលក្លឹបខ្ញុំ ឥឡូវឲ្យទៅមើលវាសិនណាប្រយ័ត្នវារត់ទៅណាបាត់ បាទ អញរាល់ថ្ងៃបានវាមួយនេះបានចេញមកបងពីរបងមករាំងធូធី តែ នេះ ថ្ងៃខ្ញុំភ្លេចខ្ញុំសុំមកស្លឹកចូលក្លឹបនេះ ពួកឯងមកស្លឹកអីទេតែ20រៀលបាន អូធ្វើការឲ្យថ្ងៃយូរឆ្នាំអី អាទៅរកមកអាមួយទៀតវាប្រគ្រាវបាត់ទៅណាបាត់អានោះ អានោះទៅមើលម៉ែវាឈឺនោះ អា ទៅអីបង អ